សូមជម្រាបសួរស្វាគមន៍មកកាន់ Channel Love You សូមបងប្អូនទាំងអស់គ្នាជួយចុច Subscribe និងចុចនៅលើសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីពី Channel របស់យើងខ្ញុំសូមអរគុណចា៎តោះទៅស្គាល់មុខមាត់ប៉ិតរបស់ម្ចាស់ហាងចា៎ដែលប្រើពាក្យសម្ដីឆ្លើយដាក់ទេបប្រកាលពីយប់មិញនេះចា៎រូបដែលប្រិមិត្តចា៎ដោយដែលប្រិមិត្តបានដឹងរួចមកហើយថាការពីយប់មិញចា៎កញ្ញាទេបប្រកត្រូវជន់មិនស្គាល់អត្តសញ្ញាណម្នាក់យកស្រាបៀទៅជះលើកញ្ញាដែលជាហេតុធ្វើឲ្យមហាជនមានការមិនពេញចិត្តយ៉ាងខ្លាំងចា៎នៅក្នុងការ live វីដេអូរបស់កញ្ញាទេបប្រកបានរៀបរាប់ទាំងទឹកភ្នែកតាចាថាតើគាត់ខុសអីចាហេតុអីបានជាគាត់មកធ្វើបែបនេះយកស្រាមកគប់លើកញ្ញាអញ្ចឹងតើប្រទេសមានច្បាប់ដែរទេចាបើយោងតាមគណន័យមួយមានឈ្មោះថាចា bread ចា calorie ចាអេចាចាសូមអភ័យទោះគឺ brand gallery ចាបានឲ្យដឹងថាកាលពីថ្ងៃទី25ខែធ្នូចាឆ្នាំ2018ចាម្សិលមិញនេះកញ្ញាទេបប្រឹកត្រូវបានម្ចាស់ហាងសមុទ្រនៅក្រោយពេតចាកុមារជាតិនិងបពពួកបានចេះស្រានិងគប់កំប៉ុងបយាចាទៅលើរូបនាងហើយបានជេរប្រតិចលើរូបនាងនៅពេលដែលនាងកំពុងច្រៀងនៅលើឆាកសុកសុកពួកគេមិនត្រឹមតែមិនសុំទោសចាលើរូបនាងទេថែមទាំងប្រមាថមើងងាយកញ្ញាទេបប្រឹកថែមទៀតផងចាសូមប្រជាពលរដ្ឋខ្មែរទាំងមូលចាជួយសែផុសរូបនេះចាដើម្បីជួយរោគយុត្តិធម៌ឲ្យកញ្ញាយ៉ាងណាមិញផេកមួយចាដែលមានឈ្មោះថាចា brand ចា calorie ខាងលើចាក៏បានបង្ហោះឈ្មោះគណនី Facebook ចានឹងមុខមាត់ពិតរបស់ម្ចាស់ហាងនៅលើគណនី Facebook ចារបស់ខ្លួនចាក៏បានឲ្យដឹងថាម្ចាស់ហាងរូបនោះមានឈ្មោះថាជូជូលេងចាព្រមជាមួយរូបភាពជាច្រើនផងដែរចាជាក់ស្ដែងនៅក្នុងគណនីខាងលើបានសរសេររៀបរាប់យ៉ាងដូចនេះថាមុខមាត់ស្អាតបាទតែមិនគួរអ្នកមីងមានចរិតអញ្ចឹងសោះមីងប្រមាថមើងងាយគេណាស់ជួយសែមុខមាត់ប៉ិតម្ចាស់ហាងដែលកាន់ជើងភ្ញៀវរូបនេះចាគឺរូបប៉ិតអខោនប៉ិតមិនចាំបាច់កិច្ចទៅណាទុកឲ្យតឡាការ Facebook ចាជំរះនាងចេញម្ដងចាមិនជួយឲ្យដេញបើប្រឹកចេញទៀតចាចាគឺឃើញថាចាបងប្អូនទាំងអស់គ្នាចាបើសិនជាបានឃើញចាតាមដានទស្សនាវីដេអូកញ្ញាទេបប្រឹកគឺពិតជាឃើញថាមានការឈឺចាប់ខ្លាំងណាស់ចាហើយម្ចាស់ហាងរូបនេះគាត់មិនត្រឹមតែចាបើគាត់មិនដោះស្រាយទេណានិយាយឲ្យស្រួលជាមួយគ្នាទៅចានិយាយជាមួយគ្នាចាដូចជាអពបាស្រាប់ខ្លាំងមែនទែនចាអរគុណបងប្អូនទាំងអស់គ្នានេះចាបើសិនជាចាបើសិនជាចង់រោaccount ផងគាត់ចាដាក់ម្នាក់មួយម៉ាត់ទៅចានេះគឺជូជូលេងចានេះគឺរូបភាពនេះហើយចាអរគុណបងប្អូនទាំងអស់គ្នាចានាងខ្ញុំសូមបញ្ចប់ព័ត៌មាននេះតែត្រឹមនេះចាសូមអរគុណសម្រាប់ការតាមដានតាំងពីដើមរហូតដល់ចប់នាងខ្ញុំសូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងដែលកើតឡើងដោយអចេតនាណាមួយអរគុណជម្រាបលាជួបគ្នានៅពេលក្រោយ